បើយើងនិយាយអំពីជំងឺធ្លាក់ទឹកចិត្តក្រោយសម្រាលអឺពេលដែលយើងហៅវាថាជាជំងឺគឺមានន័យថារោគសញ្ញាហ្នឹងវាអត់បាត់ទៅវិញដោយឯងឯងបើសិនជាបាត់ទៅវិញដោយឯងឯងក្នុងរយៈពេល2សប្តាហ៍ក្រោយសម្រាលហ្នឹងរោគសញ្ញាធ្លាក់ទឹកចិត្តដូចជាអារម្មណ៍ប្រែប្រួលដូចជាអ្នកម្ដាយគាត់ចាប់ដើមមានអារម្មណ៍ពិបាកចិត្តធុញថប់មួម៉ៅឬក៏សោកសង្រេងឬក៏ក្រៀមក្រំខ្លាំងឬក៏ទៅជាប្រែប្រួលឥរិយាបថអីចឹងជាធម្មតាគឺយើងហៅមួយយើងហៅ baby blue baby blue ហ្នឹងគឺវាកើតក្នុងរយៈពេល2អាទិត្យទេ2សប្តាហ៍ក្រោយមកវាចាប់ដើមថយចុះរោគសញ្ញាទៅវិញហើយប៉ុន្តែបើសិនជារោគសញ្ញាហ្នឹងនៅតែបន្តលើសពី2សប្តាហ៍ហើយមានន័យថាវាទៅជាវិវត្តទៅជារោគសញ្ញាហ្នឹងកាន់តែខ្លាំងហើយស្ត្រីដែលគាត់មានបញ្ហាហ្នឹងគឺគាត់កាន់តែបង្ហាញចេញរោគសញ្ញាហ្នឹងកាន់តែច្បាស់ដូចជាជំងឺធ្លាក់ទឹកចិត្តហ្នឹងគឺរោគសញ្ញាហ្នឹងអត់បាត់ទៅវិញដោយឯងឯងទេលុះត្រាតែមានការព្យាបាលបើសិនជាប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូហ្នឹងហើយហើយនៅមានចងល់តាក់ទងជាមួយនឹងជំងឺធ្លាក់ទឹកចិត្តទៅលើស្ត្រីដែលកំពុងតែមានទឹកពោះឬក៏ក្រោយសម្រាលហ្នឹងអាចខមមិនជាសំណួរសួរនៅក្រៅវីដេអូហ្នឹងហើយខ្ញុំនឹងព្យាយាមចូលរួមឆ្លើយដើម្បីបន្ថែមនៅអ្វីដែលអ្នកទាំងអស់គ្នានៅមិនទល់សង្ស័យឬក៏ឆ្ងល់ពីបញ្ហាហ្នឹងបាទ